ដំណាំអាសូឡាជាប្រភេទរុក្ខជាតិដំណាំដែលងាយស្រួលដាំបំផុតវាជារុក្ខជាតិបន្លែសម្រាប់ធ្វើជាចំណីសត្វដែលមានប្រូតេអ៊ីនខ្ពស់និងសារធាតុចិញ្ចឹមសម្រាប់ការលូតលាស់ដល់មាន់ទាកង្កែបក្រួចចង្រិតគោពពែលក្នុងលក្ខប្រសិនបើលោកអ្នកពុកម៉ែបងប្អូន ដែលមានកសិដ្ឋានឬក៏លក្ខណៈគ្រួសារនៃការចិញ្ចឹមសត្វមាន់ទាក្រួចកង្កែបអាចទំនាក់ទំនងទិញចកអាសូឡាប្រភេទរុក្ខជាតិមកពីបរទេសនេះដើម្បីយកទៅដាំសម្រួលក្នុងការផលិតចំណីសម្រួលក្នុងការទិញចំណីមកពីខាងក្រៅសម្រួលកាត់បន្ថយនៃការចំណាយទៅលើចំណីសន្សំសំចៃប្រាក់ទំនាក់ទំនងទិញលេខទូរស័ព្ទខាងលើ